បទបង្ហាញស្ដីពីប្រវត្តិនៃផ្លូវដែកនៅប្រទេសកម្ពុជានិងប្រទេសជប៉ុនបានបង្ហាញពីកិច្ចសហប្រតិបត្តិការយ៉ាងល្អប្រសើរចំពោះវិស័យផ្លូវដែកសម្រាប់កម្ពុជានៅថ្ងៃអនាគតនេះគឺជាការលើកឡើងរបស់លោក John Gary នាយកប្រតិបត្តិនៃក្រុមហ៊ុន Royal Railway កាលពីថ្ងៃទី19កុម្ភៈក្នុងពិធីមហោស្រពគីហ្សូណាជប៉ុនកម្ពុជាលោកបន្ថែមទៀតថាកម្ពុជាអាចនឹងបញ្ជាគ្រោះថ្នាក់ចរាចរណ៍ក៏ដូចជាការកកស្ទះចរាចរណ៍បានមួយកម្រិតទៀតនៅពេលដែលវិស័យដឹកជញ្ជូនតាមរយៈផ្លូវដែករបស់កម្ពុជាដំណើរការដូចជាប្រទេសជប៉ុន។ វាជាកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងជប៉ុនយើងនឹងមានគម្រោងរៀបចំរចនាសម្ព័ន្ធផ្លូវដែកដែលមានការជួយជ្រោមជ្រែងពីរាជរដ្ឋាភិបាលកម្ពុជា ក្នុងកម្មវិធីធ្វើបទបង្ហាញនេះដែរមានការអញ្ជើញចូលរួមពីតំណាងក្រុមហ៊ុន JRS របស់ជប៉ុនផងដែរអ្នកស្រីណាំស៊ូទៀងអ្នកសម្របសម្រួលកម្មវិធីនេះបានមានប្រសាសន៍ឲ្យដឹងថាក្រុមហ៊ុនរថភ្លើងជប៉ុនបានមកចែករំលែកនូវបទពិសោធន៍និងបច្ចេកទេសល្អៗមកកម្ពុជាទាក់ទងនឹងវិស័យផ្លូវដែក។ ខ្ញុំគិតថាបើសិនជាប្រទេសកម្ពុជាយើងមានរថភ្លើងដឹកជញ្ជូនអញ្ចឹងមានប្រយោជន៍ច្រើនណាស់សម្រាប់ប្រទេសកម្ពុជាយើងដំបូងវាអាចជួយសន្សំសំចៃពេលវេលាដែលយើងចំណាយនៅលើការកកស្ទះចរាចរណ៍ហើយលើសពីហ្នឹងទៀតវាជួយថវិកាយើងដោយសារយើងមិនបាច់ខំចាយលើការចាក់សាំងអីជានិច្ចការជារាល់ថ្ងៃហើយចំពោះខ្ញុំខ្ញុំគិតថាសំខាន់ជាងគេគឺវាជួយទៅខាងបរិស្ថានហើយនឹងផែនដីយើងដោយសារវាមិនសូវនៅបញ្ចេញនៅឧស្ម័នកាបូនឌីអុកស៊ីតដូចជាមិនសូវបញ្ចេញឧស្ម័នដែលពុល គឺយើងណាត់ឲ្យពួកគាត់មកជួបគ្នាហើយមកមកអួតគ្នាហើយគាត់ឃើញឃើញរបស់ល្អរៀងខ្លួនគាត់តាក់ទងទៅខ្លួនឯងចោះហើយ4 5ឆ្នាំក្រោយសង្ឃឹមថាពួកគាត់មាន project រួមគ្នាចុះណាហើយនៅថ្ងៃ23ថ្ងៃអង្គារពួកយើងមាន site visit ទៅមើលរថភ្លើងតែម្ដង។